อำเภอปกรลุยกรามอำนาจเมกอยตระเปียงพล่องมันปีบะสวายโรคพอต่างเตบ่าปัจเจียมีนชันเตะลบบ่มัน ធានំទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជាអង្គភាពប្រឆាំងអំពើពុករលួយគឺជាសេនាធិការរបស់ប្រមុខរដ្ឋាភិបាលដើម្បីទប់ស្កាត់ការប្រើតួនាទីនិងអំណាចមន្ត្រីដើម្បីបំបត្តិអំពើពុករលួយឲ្យមានប្រសិទ្ធភាពក្នុងនៃរដ្ឋាប្រចាំណូលចូលជាតិដើម្បីធានាដល់ការចំណាយរបស់រដ្ឋស្ថិតក្នុងអំណាចលោកប៉ែនកុសលប្រធានកាយឡៃកុយនិងរដ្ឋកោចរត់ទ្វារអន្តរជាតិតពាំងផ្លុងក្នុងស្រុកពញាក្រៃ ខេត្តត្បូងឃ្មុំរាល់ផលិតផលកសិកម្មដែលដឹកតាមម៉ូតូរហូតដល់ឡានខ្នាតតូចដូចជាក្រប់ស្វាយចន្ទីស្វាយរួមទាំងផលិតផលផ្សេងទៀតគឺតម្រូវឲ្យចុះបង់លុយឲ្យកយតាមចំនួនដឹកតិចឬច្រើនដោយពុំមានចេញពីកាយបត្រអ្វីទាំងអស់ចំណែកការដឹកជញ្ជូនអីវ៉ាន់ចាប់ហួយរួមទាំងត្រីសាច់បន្លែផ្លែឈើចូលពីវៀតណាមមកកាន់ដីខ្មែរភាគច្រើនគ្មានវិក័យប័ត្រផងដែរដោយគ្រាន់តែបង់លុយឲ្យក្រុមគយនិងនគរបាលប្រចាំច្រកត
ចំណែកការដឹកទំនិញតាមរថយន្តធំៗវិញរួមទាំងអីវ៉ាន់ក្នុងក្រុមហ៊ុនផងគឺគយកាត់ចេញវិក័យប័ត្រឲ្យដោយគ្រាន់តែបង់30%ទៅ40%តែប៉ុណ្ណោះប៉ុន្តែត្រូវបង់លុយក្រោមតុកឲ្យគយបន្ថែមទៀតការធ្វើបែបនេះរាល់ទំនិញដែលដឹកតាមរថយន្តធំៗគឺត្រូវបន្តបង់លុយឲ្យគយចល័តរួមទាំងគយខែដែរដឹកឆ្លងកាត់បន្តទៀតព្រោះ បើតាមការអះអាងរបស់ម្ចាស់ឡានដឹកទំនិញទួក្នុងវិក័យប័ត្រនៅច្រកទ្វារអន្តរជាតិមិនគ្រប់ក្តីកុំឲ្យតែមិនបងសោះគឺគយច្រឡាត់នឹងគយតាមខេត្តដឹងគឺតម្រូវឲ្យបងលុយក្រោមតុករហូតដល់កន្លែងតុបទំនិញតែម្ដងដោយប្រើអំពើពុករលួយចេញពីច្រកទ្វារអន្តរជាតិតាពាំងផ្លុងក្រុមអំណាចលោកប៉ែនកុសលបែបនឹងហើយទើបមានការចាត់តាំងមន្ត្រីគយម្នាក់ឲ្យចាយលុយ នឹងបិទបាំងអំពើពុករលួយមកលើប្រព័ន្ធផ្សព្វផ្សាយថែមទៀតផងការរៀបរាប់រាល់សកម្មភាពពុករលួយរបស់មេកយច្រកអន្តរជាតិតាពាំងផ្លុងត្រួសត្រាសខាងលើគឺជាសញ្ញាបញ្ជាក់ដល់អង្គភាពប្រឆាំងអំពើពុករលួយដើម្បីចាត់វិធានការឲ្យមានប្រសិទ្ធភាពដើម្បីលុបបំបាត់កត្តានាមកម្ពុជាស្ថិតក្នុងកម្រិតវិនិច្ឆ័យពីអន្តរជាតិធ្ងន់ធ្ងរពេកក្នុងបទប្រព្រឹត្តអំពើពុករលួយស្នាក្រែនវ្យូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នក